បាទជំរាបសួរពុកម៉ែបងប្អូនឥឡូវយើងមកមើលពីគំរូគីបខោកបយស្រីណាមានម៉ូតចម្រោះតែម្ដងមានជើងតូចជើងកំផុងមានលីមមានអីមកអែមតែម្ដងណាតោះឥឡូវយើងធ្វើការហូតបង្ហាញមួយមួយជូនឲ្យពុកម៉ែបងប្អូនមើលណានេះបើចាប់អារម្មណ៍កុំភ្លេច chat ចូល page ឬ call សាកសួរតាមរយៈលេខបាទណាបងប្អូនមើលណាឡាយតុក្កតាខ្ជូតខ្ជូតហ្មងសម្រាប់បងប្អូននារីបងប្អូននារីណាស្លៀកត្រូវ free size ណាចកេះមានទូចមានធំស្អាតស្អាតមែនតើជើងកាត់ជើងកំប៉ុងណាម៉ូតលីមបាទដែលម៉ូតលហែកខោកោសលីមហ្នឹងក៏មានដែរច្រើនណាស់ណាចូលមកហើយបាទហើយជើងប៉ាត់ក៏មានដែរជើងប៉ាត់មួយមួយទេបងប្អូនណានេះច្រើនជាម៉ូតជើងកំប៉ុងហ្នឹងណាជើងកំប៉ុងហ្នឹងមានលីមណាអាខ្សែអំបោះនោះសាលីមបងប្អូនណាសាលីមហើយខោគឺប្រភេទខោក្បាលគីបលេខ1ពណ៌ខៀវខៀវស្រស់ស្អាតតែម្ដងណាខៀវចំខៀវណាបាទស្លក់ល្ងចំស្លក់ល្ងហើយពណ៌វាស្អាតស្អាតហ្មងជាពិសេសគឺខៀវខៀវណាបាទគេខៀវខៀវស្អាតដូចក្នុងរូបក្នុងវីដេអូដែលខ្ញុំធ្វើការបង្ហាញអញ្ចឹងហើយចកេះខោសាច់ខោគឺនៅថ្មីថ្មីរើងតែម្ដងបងប្អូនណាបាទអញ្ចឹងអញ្ជើញមើលទាំងអស់គ្នាហើយកុំភ្លេច share កុំភ្លេច follow ឲ្យបានច្រើននឹងទទួលបានការបញ្ចុះតម្លៃដូចជា promotion ផ្សេងផ្សេងណាសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកជាមួយនឹងប្រភេទខោអាវក្បាលគីបដែលខ្ញុំមកធ្វើការកាត់បង្ហាញជាមួយនឹងប្រភេទគីបខោកបយស្រីលេខ1ដែលមានចម្រោះបាទមានពណ៌ស្អាតស្អាតគឺពណ៌ខៀវស្រស់បាទថ្មីថ្មីកុំភ្លេច chat ចូល page ហើយបងប្អូនក៏អាច chat ឬក៏អញ្ជើញមកមើលដល់ទីតាំងផ្ទាល់ជាមួយនឹងឃ្លាំងបោះដុំខោអាវក្បាលគីបយើងខ្ញុំហើយអាវ៉ាន់ដូចឃើញអញ្ចឹងបងប្អូនមានច្រើនប្រភេទណាស់ខោអាវមិនមែនមានតែកបយស្រីនេះទេបាទមានខោឡែមបាទមានក្មេងចម្រោះមានអីមានរ៉ូបសរូរ៉ូប3សាយគឺយើងមានទាំងអស់បងប្អូនណាជាពិសេសអាវយឺតអាមេរិកក៏យើងមានដែរណាប្រភេទអាវកាឡាការ៉ូក៏ដូចជាអាវតេតរ៉ុងបាទពុកម៉ែបងប្អូនចង់ដឹងពី promotion ចង់ដឹងពីតម្លៃអីវ៉ាន់ផ្សេងផ្សេងអាច comment សួរឬក៏ chat ចូល page ទាំងអស់គ្នាបាទតោះឥឡូវយើងមកមើលពីខោកបយស្រីយើងវិញណាស្រស់ស្អាតមែនតើបាទហើយអត់មានឃើញថាប្រឡាក់លហែកណាមួយទេបងប្អូនណាគឺថ្មីថ្មីហើយសម្រាប់ខោអាវក្បាលគីបខាងខ្ញុំគឺមានការធានាជូនពុកម៉ែបងប្អូនបើសិនជាយកទៅមានការប្រឡាក់ឬខូចលហែកប្រើមិនកើត20%ខាងខ្ញុំប្ដូរអីវ៉ាន់ជូនថ្មីភ្លាមតែម្ដងបងប្អូនណាបាទអញ្ចឹងកុំភ្លេចចូលមកទស្សនាទាំងអស់គ្នាបាទតម្លៃធូរថ្លៃទេបងប្អូនណាបាទតម្លៃខ្ញុំនឹងអាចប្រាប់នៅក្នុង chat បងប្អូនណាបាទហ្នឹងហើយអ្នកកុំភ្លេចចូលមកមើលទាំងអស់គ្នាមិនងាយបានកាត់ទេបងប្អូននេះដោយសារតែភ្ញៀវគាត់ទិញរហូតដល់10គីបអញ្ចឹងគាត់ខ្ញុំសូមធ្វើការ live បាទជាមួយនឹងអីវ៉ាន់ដែលគាត់យកទៅនេះដើម្បីបង្ហាញពុកម៉ែបងប្អូនបាទហើយខាងខ្ញុំបោះជាដុំជាដុំបងប្អូនណាបោះដុំតែម្ដងគឺតម្លាក់ទូផ្ទាល់បាទអត់មានកាត់អត់មានរុះរើទេគឺប្រភេទគីបស៊ីនស៊ីនតែម្ដងណាណាឃើញចកេះអីគឺនៅថ្មីថ្មីរើងតែម្ដងបងប្អូនណាបាទអីវ៉ាន់ស្អាតខ្លាំងមែនតើណាបាទហើយខោកបយស្រីប្រភេទនេះគឺកំពុងតែពេញនិយមបាទស្លៀកតែម្ដងបងប្អូនដែលលក់តាមអនឡាញនេះគឺត្រូវតែម្ដងណាបាទគឺម៉ូតញាក់តែម្ដងនៅមើលពណ៌បងប្អូនមើលពណ៌ខោមើលសាច់ខោណាគឺស្អាតខ្លាំងមែនតើបាទខៀវចំខៀវខ្មៅចំខ្មៅណាបាទពណ៌ខៀវស្លក់ល្ងយគឺយើងមានចម្រោះឲ្យនៅប្រភេទខោលីមស្អាតម៉ូតនិយាយទៅម៉ូតអត់ជាន់គ្នាបងប្អូនណា200ខោ200ម៉ូតជាងនេះគ្នាណាហើយសម្រាប់អីវ៉ាន់នេះគឺជាប្រភេទអីវ៉ាន់លេខ1បាទប្រភេទគីបខោកបយស្រីចម្រោះណាជើងកាត់ជើងកំប៉ុងអីគឺលាចម្រោះតែម្ដងបាទយើងក៏មានជាប្រភេទកបយប្រុសផងដែរបាទកបយប្រុសក៏ស្អាតស្អាតពណ៌ខៀវខៀវអញ្ចឹងណាបងប្អូនណាបាទប្រភេទគីបកបយប្រុសបងអាចមើលខាងក្រោយនេះខ្ញុំលើកឲ្យមើលបន្តិចបាទប្រភេទគីបហ្នឹងបាទបងប្អូនអាចមើលបាននៅខាងក្រោយអ្នកលក់បងប្អូនណាបាទអញ្ចឹងកុំភ្លេចរដូវឆ្លងឆ្នាំចិត្តចូលមកដល់ហើយបាទខែ12ហ្នឹងគឺបងប្អូនដែលកំពុងតែស្វែងរកជាមួយប្រភេទអីវ៉ាន់ទម្លាក់ទូផ្ទាល់អីវ៉ាន់ស្អាតស្អាតគុណភាពលេខ1មានការទទួលខុសត្រូវមានឃ្លាំងត្រឹមត្រូវបងប្អូនអាចអញ្ជើញចូលមកមើលក្នុង page ទាំងអស់គ្នាមកមើលការ live កុំភ្លេចចុច follow ក៏ដូចជាកុំភ្លេចជួយ share បានច្រើនបាទយើងក៏មានជា YouTube ផងដែរមានទាំង YouTube មានទាំង Instagram មានទាំង Facebook page ក៏ដូចជា Facebook ផ្លូវការក៏មានជា channel Telegram ផងដែរអញ្ចឹងពុកម៉ែបងប្អូនអាចអញ្ជើញមកមើលដល់ទីតាំងបានបើសិនជាបងប្អូនចង់ដឹងណាបាទហើយអាច save ជាលេខមកខ្ញុំធ្វើការតម្លាក់ទីតាំងជូនតែម្ដងបាទតាន់ promotion បាទឆ្នាំថ្មីម្ដងបងប្អូនណារស់រាន់រស់ស៊ីទាំងអស់គ្នាបាទនេះស្អាតស្អាតមែនតើបាទបាទអញ្ចឹងការបង្ហាញនេះក៏មានតែត្រឹមប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយកុំភ្លេចចុចកណ្ដឹងឲ្យបានទាំងអស់គ្នាដើម្បីទទួលបានរាល់អីវ៉ាន់ឬក៏ការ live ថ្មីៗបាទអរគុណជម្រាបលា។